កសិករម្នាក់ដាំដนนងនៅខេត្តត្បូងឃ្មុំអាចរកចំនួនបានជាង4លានរៀលនៅក្នុងមួយខែកសិករមួយរូបរស់នៅក្នុងឃុំលងៀងខេត្តត្បូងឃ្មុំបានចិរិះដាំដំឡាំត្រឡាចនិងដนนងប៉ុន្តែដំឡាំដែលកសិកររូបនេះផ្ដោតសំខាន់គឺដំឡាំដนนងដែលដាំនៅលើដីទំហំ20គុណនឹង60ម៉ែត្រកសិករអ៊ុនមែងអ៊ុនបានរៀបរាប់ឲ្យដឹងថាលោកបានចាប់ដាំដំឡាំដนนងបាន3ឆ្នាំហើយដោយសារតែវាស្រោចដាំស្រោចថែទាំឲ្យมันងើកខូច ចំណែកអាស័នល្អិតក៏មិនសូវមាននោះដែរហើយការដាំដុសទៀតសោតកសិកររូបនេះធ្វើឡើងតាមទម្លាប់ធម្មតាតែប៉ុណ្ណោះដូចជាមុននិងដាំលន់ងគឺត្រូវធ្វើដីឲ្យស្អាតបន្ទាប់មកទៅចាប់លើករងធ្វើត្រើងនិងដាក់ជីលិមុកសัตว์សម្រាប់ទ្របបាតដាំណាំក្រោយមកទៀតចាប់ដាក់ក្រាលកៅស៊ូពីលើរងដាំណាំនិងចោះជីរុនសម្រាប់ដាក់កូនដាំណាំឬក្រពូចលោកបានចែករំលែកបន្តទៀតថា ចម្ពោះការដាំត្រូវទុកគម្លាតពីគល់មួយទៅគល់មួយក្នុងចម្ងាយ1ម៉ែត្រព្រោះការណាយយើងដាក់ចិតពេចផ្លែក៏มันបានច្រើនដែរបន្ទាប់ពីដាក់ក្របពួយប្រហែល20ថ្ងៃនរណុងនឹងចាប់ផ្ដើមលូតលាស់ហើយចាប់ផ្ដើមបោះដៃតោងត្រឹងដែលបានរៀបចំទុកក្នុងក្នុងរយៈពេលប្រហែល2ខែគឺអាចប្រមូលផលបានហើយសម្រាប់ការថែទាំវិញលោកបញ្ជាក់ថាអ្វីដែលត្រូវយកចិត្តទុកដាក់គឺដាវតុបតែងដៃរបស់យើង ដោយធ្វើយ៉ាងណាឲ្យវាតោត្រឹងឲ្យមានរបៀបរៀបរយហើយពេលផ្លែក៏ដូច្នោះដែរត្រូវដ ાળ តម្លាក់ក្តឹបរបស់វាមកក្រោមដើម្បីឲ្យផ្លែវាស្រឡូនល្អសម្រាប់បញ្ហាសត្វល្អិតវិញដំណាំដនងច្រើនតែជួបប្រទេសបញ្ហាអណ្ដើកមៀដូច្នោះហើយលោកលើកទឹកចិត្តឲ្យកសិករប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតប៉ុន្តែត្រូវប្រ caut ក្នុងកម្រិតមួយទៀបដោយមិនឲ្យប៉ះពាល់ដល់សុខភាពអ្នកបរិភោគឡើយ ក្រៅពីនេះគឺកសិករអាចបន្តប្រប្រាជីលិមូស័តជីសរីរាងឬប្រភេទជីទឹកផ្សេងៗបាន។ដូចនេះសម្រាប់ការប្រមូលផលវិញក្នុងមួយរដូវកាលអាចប្រមូលបាន3តោនដោយប្រមូលផលរាល់ថ្ងៃមួយថ្ងៃបាន100គីឡូហើយរយៈពេលប្រមូលគឺ1ខែ។ការលក់វិញគឺ1តោនបានតម្លៃ1លានរៀលគន្លាស់ដូច្នេះកសិករអ៊ុនម៉េងអ៊ុនអាចរកចំណូលបាន4លានគន្លាស់នៅក្នុងមួយរដូវកាល។តាមរយៈប័ណ្ណពិសោធន៍ចុងក្រោយនេះ លោកក៏លើកទឹកចិត្តឲ្យកសិករផ្សេងទៀតងាកមកដាំដុតដំណាំប្រភេទនេះដោយវាងាយស្រួលដាំចំណាយតិចនិងអាចរកចំណូលបានច្រើន